បើជាងសត្វត្រង់ថាចេះគ្រប់គ្រងសតិខ្លួនឯងអញ្ចឹងអញ្ចឹងដូចតែខ្ញុំកណាខ្ញុំមកអញ្ចឹងទៅលោកទាំងឡាយអត្រេកអរនឹងក៏ពិតមែនហើយខ្ញុំកណាខ្ញុំនឹងក៏សាទរក៏គោរពស្រឡាញ់នៅសេចក្តីជ្រះថ្លារបស់លោកទាំងឡាយហើយលោកទាំងឡាយនៅឲ្យតែស្ងៀមទៅហ្នឹងហើយមិនបាត់បង់របស់ទ្រព្យហើយមិនជន់គ្នាជន់គ្នាហើយបានសពគ្រប់ទៀតប៉ុន្តែដល់តែយើងមិនចេះគ្រប់គ្រងសតិរបស់យើងឈូឆរទៅដូចតតីចវាចុះទឹកថ្មីថ្មីអញ្ចឹងទៅវាចំណេញតែចូលដៃចូលមកទៀតទេនៅអញ្ចឹងណាអញ្ចឹងបានរឿងទាំងឡាយយើងកុំធ្វើអីឲ្យលើសពីការគ្រប់គ្រងសតិរបស់យើងសបាយសបាយចោះអអចោះរំភើបរំភើបចោះប្រាថ្នាប្រាថ្នាចោះប៉ុន្តែត្រូវមានសតិសបាយភ្លេចសតិរមែងកើតទុកតែបើទុកហើយក៏ត្រូវតែរក្សាសតិឲ្យបានដែរបើមានទុកហើយភ្លេចរក្សាសតិទៅចងកទៅសម្លាប់ខ្លួនព្រោះអីព្រោះតែមានទុកប៉ុន្តែអត់រក្សាសតិបើថារក្សាសតិបានគេក៏មានទុកដែរប៉ុន្តែគេចេះតែរស់បន្តថ្ងៃក្រោយគេសុខសាន្តត្រានទៅញ៉ាំប្រយោជន៍បានច្រើនយ៉ាងទៀតប៉ុន្តែដល់តែយើងកើតទុកដូចគេដែររត់ទៅសម្លាប់ខ្លួនចងកលូតទឹកអីជាដើមទៅដល់ទៅហើយមានបានអីគ្មាននរណាគេអង្គុយចងចាំរហូតទេចាំមួយថ្ងៃពីរថ្ងៃមួយខែពីរខែអីភ្លេចបាត់ទៅយូរយូរនឹកឃើញម្ដងហ្នឹងក៏អរគុណគេទៅកុំតែបាត់ឈឹងទៅទៀតហើយអត់មានសិលប្រយោជន៍អីមកសោះអាហ្នឹងយើងអត់គ្រប់គ្រងនៅសតិខ្លួនឯងពេលដែលកំពុងមានទុក្ខដែរអញ្ចឹងសបាយក៏ត្រូវចេះគ្រប់គ្រងសតិកើតទុក្ខក៏ត្រូវចេះគ្រប់គ្រងសតិដើម្បីកុំឲ្យញ៉ាំងអន្តរាយឲ្យកើតកុំឲ្យវិនិច្ឆ័យដល់ខ្លួនឯងលោកទាំងឡាយមនុស្សជោគជ័យគឺមនុស្សមានអីទាំងឡាយមនុស្សជោគជ័យមនុស្សមានអីណាមនុស្សជោគជ័យមនុស្សមានជីវិតបើអត់ជីវិតហើយភាពជោគជ័យមិនមានទេអញ្ចឹងហើយបើសិនជាជួបរឿងបរាជ័យអីបន្តិចបន្តួចគេថាឲ្យតែសល់ជីវិតហើយនឹកឃើញកែតម្រូវមកបើលែងអីនឹងបានប្រយោជន៍មកទេបានប្រសើរមកទេប៉ុន្តែបើអស់ជីវិតហើយមេតបតែច្បាំងគ្នាក្នុងសង្គ្រាមចាញ់ក៏ដោយឈ្នះក៏ដោយប៉ុន្តែបើសល់ជីវិតមិនប្រកាសថាថ្ងៃក្រោយចាញ់ទៀតទេហើយក៏មិនប្រកាសថាសង្គ្រាមនឹងចាប់ត្រឹមនឹងដែរប៉ុន្តែខ្លាំងក៏ដោយខ្សោយក៏ដោយបើថាដល់សមរភូមិគេកាត់ក្បាលបាត់ទៅហើយវាចប់ត្រឹមនឹងឯងវាអត់មានអីលើសនឹងទៀតទេអញ្ចឹងមនុស្សជោគជ័យមនុស្សដែលមានជីវិតដើម្បីរក្សាជីវិតបានត្រូវមានអីដើម្បីរក្សាជីវិតបានត្រូវមានសតិនឹងហើយព្រោះថាជីវិតយើងវាមានតែចាំបាច់ថាសឹកសន្មត់ថា100ឆ្នាំទៀតបានស្លាប់ទេណាមិនសន្មត់ថាណា3ថ្ងៃ2ថ្ងៃឆ្នាំនឹងឆ្នាំក្រោយមិនប្រកាសទេដើរភ្លេចសតិទៅបុកជើងប៉ះតកិច្ចទាំងថ្មជ្រុងវិហារអីបន្តិចទៅក៏ត្រូវទៅបាត់ហើយស្លាប់បាត់បង់ជីវិតណាតែអញ្ចឹងហើយបើថាលោកគិតខ្លីដោយការតូចចិត្តស្អិតទ្រង់ប្រការណាទៅហក់ទឹកទៅចង់កអីទៅបើផ្លែតនោះក៏ស្លាប់បាត់ដែរទៀតអញ្ចឹងបានតែរក្សាជីវិតបានអាស្រ័យមានសតិនឹងសតិក្នុងការបរិភោគអាហារត្រឹមត្រូវសតិក្នុងការសម្រាកឲ្យត្រឹមត្រូវសតិក្នុងការតម្កល់ចិត្តឲ្យត្រឹមត្រូវប្រព្រឹត្តឲ្យត្រឹមត្រូវទៅគឺថាបាននៅសេចក្តីសុខក្នុងជីវិតដែរបានជីវិតគង់វង្សយូរវែងដែលអាសាសតិ ចឹងសតិបឋមប្រធានណាលោកទាំងឡាយតែបាត់បង់សតិហើយលោកទាំងឡាយញ៉ាំងខ្លួនឯងឲ្យវិនិច្ឆ័យហើយញ៉ាំងអ្នកដទៃឲ្យវិនិច្ឆ័យទៀតអានឹងមនុស្សបាត់សតិគឺអញ្ចឹងណាមិនមែនត្រឹមតែញ៉ាំងតែខ្លួនឯងទេញ៉ាំងអ្នកវិន័យអ្នកដទៃហ្នឹងគ្រួសារឯងហ្នឹងបងប្អូនសាច់ញាតិអ្នកក្បែរខាងឯងឲ្យវិនិច្ឆ័យទៅទៀតវិនិច្ឆ័យទៅទៀតអញ្ចឹងគឺថាក៏បីរក្សាជីវិតដោយសតិទើបសំគុណតម្លៃជាមនុស្សមនុស្សមានមនុស្សស័កមនុស្សសោមនុស្សទេវោមនុស្សបេតោមនុស្សទេរចាណោមនុស្សទាំងឡាយប្រមាណពួកនេះរើសមួយណាក៏ស្រេចតែខ្លួនអស់លោកទៅបើចង់ធ្វើទេវតាមានហិរិនឹងអតបៈទៅបើចង់ធ្វើជាមនុស្សឲ្យមានគុណធម៌ជាមនុស្សមានសិលមាននៅការបរិច្ចាគការចែករំលែកឈឺឆ្អាលខ្វល់ខ្វាយក្នុងកិច្ចជាមនុស្សតែបើតាមមនុស្សចង់តែលោភលន់ទេមនុស្សបើតែចង់កើតមនុស្សប្រែទេលោភតែលន់ទៅមិនបាច់ធ្វើអីទេដឹងតែចង់តែបានមួយថ្ងៃមួយថ្ងៃគិតតែចង់បានរំលឹករបស់គេអីចឹងទៅបំពេញគេបំពេញឯងទៅបើតែចង់កើតមនុស្សដេរឆានទេគឺថាអត់ស្គាល់ត្រូវអត់ស្គាល់ខុសអត់ស្គាល់គុណអត់ស្គាល់ទោសទៅចេះតែបង្រោះតាមតាអារម្មណ៍នឹកឃើញយ៉ាងម៉េចគឺថាធ្វើអញ្ចឹងទៅដេរឆាននិងមនុស្សខុសគ្នាប៉ុណ្ណឹងដែរឥឡូវឧទាហរណ៍ថាសត្វសំណក់វាចង់ទៅបងវាទៅវាឈឺទៅណាវាទៅនោមទៅនឹងឯងដល់មនុស្សយើងអត់ទេនៅអញ្ចឹងមិនអញ្ចឹងកើតទេតើទៅរកកន្លែងស្ងាត់កំបាំងអីឃើញអញ្ចឹងទៅប៉ុន្តែបើសិនតែចំតាណានោមទៅនឹងអាហ្នឹងមនុស្សដែរប៉ុន្តែដេរឆានតែគំនិតយើងតែប្រមាទតែមិនប្រមាទទេថាវាអញ្ចឹងណាតែតែចង់សត្វវាមានដឹងពិចារណាអីដឹងតែស្រួលតាដឹងតែថាវាចង់បែបម៉េចគឺវាចឹងបើវានៅសុកសុកវាចង់ខំខំគ្នាពេញហ្នឹងទៅហើយដល់វាចង់ព្រុសព្រុសទៅបើថាវាចង់ដេកដេកទៅបើថាវាចង់នោមនោមទៅចង់ជុះចង់ជុះទៅមុខអ្នកណាក៏វាមិនខ្វល់កន្លែងហ្នឹងលើវិហារលើកុដិលើសាលាមិនវាអត់ខ្វល់ដែរព្រោះវាមានសតិជាដេរឆានដល់មនុស្សយើងបើតែធ្វើអញ្ចឹងដែរអាហ្នឹងយើងប៉ុណ្្នឹងឯងវាមិនថាម៉េចអាហ្នឹងគិតខ្លួនឯងទៅណាអេអញដើរដល់ក្នុងវត្តហើយចង់ទៅនោមលើវិហារនោមហើយតែឧទាហរណ៍អញ្ចឹងតែចង់ជួសចង់ខាតចង់ស្ដោះចង់បោះសម្រាមអីចឹងទៅគេថាយើងដឹងថាស្រួលអាហ្នឹងវាមានគំនិតអីជាមនុស្សប៉ុន្តែសង្គមមនុស្សអត់អញ្ចឹងទេមនុស្សធម្មតាគឺតែមនុស្សប្រព្រឹត្តខ្លួនជាមនុស្សដូចតែច្បាប់ប្រទេសច្បាប់រដ្ឋធម្មនុញ្ញគុណធម៌មនុស្សគេតែប្រព្រឹត្តបែបម៉េចគេតែមនុស្សយើងហ្នឹងគេប្រព្រឹត្តតាមបែបហ្នឹងមិនដែលប្រព្រឹត្តខុសបែបហ្នឹងវាទៅផ្លូវហ្នឹងហើយបើតែប្រទេសផ្ដាស់ទៅការដេរឆានទាំងរស់នៅណាមនុស្សដែរតែមនុស្សតែដេរឆាននេះមិនមែនខ្ញុំកណាអាត្មាលើកនិយាយទេតែព្រះដ៏មានវិភាកព្រះអង្គសម្ដែងប៉ុន្តែព្រះអង្គសម្ដែងសម្រាប់មនុស្សសម័យឥឡូវដែលតែមនុស្សឥឡូវដឹងដែរឬដែរថាពាក្យនឹងមានប៉ុន្តែអត់ដឹងថាអត្ថន័យយ៉ាងម៉េចខ្ញុំកណាចេះតែលើកក៏កកាយកមកបង្ហើបមនុស្សនិយកោមនុស្សនរកសត្វនរកសត្វសត្វយ៉ាងម៉េចសត្វនរកសត្វសត្វយ៉ាងម៉េចសត្វនរកសត្វដែលគេរងកម្មកម្មអីកម្មហ្នឹងគឺថាត្រូវគេចាក់ត្រូវគេកាប់ត្រូវគេសម្លាប់ត្រូវគេអាត្រូវគេពុះត្រូវគេជ្រៀកត្រូវគេជំរាកហ្នឹងដោយអត់មានដឹងអីទេគឺថាអ្នកកាប់ដឹងតែអង្គុយតែកាប់អញ្ចឹងតែមកឃើញដឹងតែកាប់អញ្ចឹងតែមកអត់មាននឹកថាអ្នកឯងឈឺមិនឈឺអីទេគឺថាសត្វនរកគឺថាកើតក្នុងនរកហើយគឺថានិរយបាលគឺថាកាប់កាប់ហែកហែកជ្រៀកជ្រៀកអត់មាននឹកឃើញថាអ្នកឯងស្រែកបណាស់ឈឺណាស់អីទេចុះមនុស្សយើងវាមិនវិញមិនបានតែហៅថាមនុស្សនរិយកោនេះមនុស្សអត់ដឹងម៉ែដឹងឪហ្នឹងណាតែវាយម៉ែវាយឪហ្នឹងណា សម្លាប់ម៉ែសម្លាប់ឪហ្នឹងណាសម្លាប់បងសម្លាប់ប្អូនទៅសម្លាប់មនុស្សគ្នាឯងអីហ្នឹងណាហ្នឹងមានដឹងថាគេឈឺចាប់អង្វរអីឯណាអត់ទេគឺថាដឹងតែកាប់កាប់អញ្ចឹងហ្មងដឹងថាសម្លាប់សម្លាប់ហ្មងនឹកឃើញចាំកាប់កាប់ដឹងមនុស្សដឹងសត្វអីចឹងទៅហើយមនុស្សនិរយកោហ្នឹងវាប្រកបដោយទាំងប្រែតទាំងដេរឆាននៅក្នុងនោះព្រោះវាធ្ងន់ជាងគេខ្លះមានតែដេរឆានទេប្រែតអត់មានទេខ្លះមានតែប្រែតអត់ដេរឆានទេតែបើនិរយកោហ្នឹងគឺតែមនុស្សជានរុមនុស្សនរុហ្នឹងមានទាំងប្រែតមានទាំងដេរឆាននៅក្នុងហ្នឹងអញ្ចឹងយើងមនុស្សទាំង5ពួកហ្នឹងយើងយកមួយណាគិតមួយណាអាហ្នឹងនៅលើយើងខ្លួនឯងទៅទេហើយអត់វាស់គ្នាឲ្យចំណេះដឹងនេះលោកចង់លោករៀនចាប់បណ្ឌិតបរិញ្ញាសទ្ធិកុងសីកហបតីអីក៏ដោយបើតែយើងប្រកាន់និស័យជាដេរឆានគឺថាបើរៀនចាប់បណ្ឌិតដែរបណ្ឌិតដេរឆានដែរនឹងអានេះមិនមែនជេរទេតែលើកពីបញ្ហាមនុស្សតែបើយើងណែធ្វើមន្ត្រីតែមន្ត្រីដេរឆានអញ្ចឹងដែរឲ្យតែអត់មានគុណធម៌តែបើសិនតែយើងធ្វើជាមនុស្សសទេវោបន្ទោតែយើងធ្វើរាជសាមញ្ញរៀនចប់ថ្នាក់ទី1បើមានគុណធម៌ត្រឹមត្រូវក៏នៅតែគេហៅថាជាមនុស្សសទេវោពុទ្ធសាសនារាប់បណ្ឌិតអត់រាប់នឹងការរៀនសូត្រទេរាប់នឹងគុណធម៌ទេបើគុណធម៌ចរិយាធម៌សច្ចរិតធម៌ប្រកបដោយអង្គត្រឹមត្រូវហើយពុទ្ធសាសនាឲ្យងារថាបណ្ឌិតអញ្ចឹងដែរបងឥឡូវយើងប្រៀបធៀបក្នុងបណ្ឌិតក្នុងសាសនាបណ្ឌិតក្នុងសាសនាហ្នឹងគឺចេះធ្វើខ្លួនលោកឲ្យបាននៅសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តប៉ុន្តែបើបណ្ឌិតក្រៅសាសនាកុំថាឡើយសេចក្តីសុខអីណានេះនោះគឺអ្នកខ្លះអាចរកសេចក្តីសុខឲ្យគេបានប៉ុន្តែរកសេចក្តីសុខឲ្យខ្លួនឯងអត់បាននេះបណ្ឌិតក្រៅសាសនាយើងប្រៀបធៀបមើលតើមួយណាគ្រាន់បើជាមួយណា